ទទួលអស់លោកអ្នកនាងកញ្ញាទាំងអស់ចាសូមអរគុណ ត្រូវសារភាពស្នេហ៍បងស្នេហ៍បងស្នេហ៍បងពុនមេឃីទោះបីជាដឹងថាបងមានគូកាយាក៏ចិនដានៅប្រាថ្នាក្រៃ ពលវេលាទេសារភាពស្នេហ៍អ្នកស្នេហ៍អ្នកស្នេហ៍អ្នកពុនផែនដីទោះបីមានគូក៏ចិត្តនៅតែបែកដីដូចនិស័យចាឲ្យប្រាថ្នា បើនៅស្ងៀមត្រង់មិនប្រាប់តជាស្លាប់បាត់ក្នុងកាយាវល់វល់វិញ្ញាណបំពេញទំនៀមស្នេហាព្រួយចិនដាស្រែកថាស្នេហ៍សួន ដល់វេលាត្រូវសារភាពស្នេហ៍បងស្នេហ៍បងស្នេហ៍បងពុនផែនមេទោះមានវិបត្តិក៏ចិត្តនៅស្នេហ៍អនាចធំជាងមេគឺអូនស្នេហ៍បង បើនៅស្ងៀមត្រង់មិនប្រាប់ដូចជាស្លាប់បាត់ក្នុងកាយាវល់វល់វិញ្ញាណបំពេញទំនៀមស្នេហាព្រួយចិនដាស្រែកថាស្នេហ៍សួន ដល់វេលាទេសារភាពស្នេហ៍បងស្នេហ៍បងស្នេហ៍បងពុនផែនមេឃទោះមានវិបត្តិក៏ចិត្តនៅស្នេហ៍អនាចធំជាងមេគឺអូនស្នេហ៍បង ចាអរគុណចាជាដំបូងនេះខ្ញុំព្រមព្រៃក៏សូមគោរពនិងជម្រាបសួរចាទៅដល់បងប្អូនទាំងអស់ចាដែលមានវត្តមាននៅក្នុងរាត្រីនេះចាហើយនេះជារាត្រីពិសេសមែនតែនចាសម្រាប់រូបនេះខ្ញុំផ្ទាល់មានកិត្តិយសណាស់ដែលបានមកសម្ដែងចាជូនដល់ពុកម៉ែបងប្អូនទាំងអស់ចាដែលរស់នៅសហរដ្ឋអាមេរិកនេះចាអរគុណច្រើនដូច្នេះចាក៏សូមគោរពអញ្ជើញវត្តមានរបស់នេះក្រិនចា បាទសូមគោរពជំរាបសួរដល់លោកឪពុកអ្នកម្ដាយក៏ដូចជាបងប្រុសបងស្រី ដែលចំណាយពេលដ៏មានតម្លៃបាទមកបាទតាមតដឹងនៅស្រុកនេះជីឡានមកមិនតិចគីឡូទេ ចា ឆ្ងាយណាស់ស្ទើរពីរត់មួយមករត់មួយហើយដូចខ្ញុំទាំងពីរអ្នកប្រឹមប្រៃចឹងបាទសំដែងរត់ផ្សេងផ្សេងហ្នឹងសិតតែជីយន្តហោះខ្ញុំដល់ឃើញយន្តហោះបាទដូចចង់ថ្វាយអង្គមមិនហ្នឹងនេះ អមិនដល់ថ្នាក់ហ្នឹងអី ទេវាឆ្ងាយពេក អូចាហើយសូមជម្រាបជូនដល់បងប្អូនទាំងអស់ឲ្យបានជ្រាបចានេះគឺជានីក្រិនដែលជាតារាកំប្លែងចាតិចច្រឡំស្មានតកូនខ្ញុំណាចាខ្ញុំអត់ទាន់មានគ្រួសារអញ្ចឹងអត់ទាន់មានកូនទេក្រែងលោច្រឡំពីព្រោះជាប់ពីលើយន្តហោះមកដល់ថ្ងៃដំបូងមកដល់សហរដ្ឋអាមេរិកហ្នឹងឯង លេខស្រាប់តែជនជាស្បែកខ្មៅមួយគាត់ធ្វើការនៅក្នុង airport ហ៎ បងបន្ថយអីគោតិចបងអត់ជ្រៀង ចា បង គាត់គ្រាន់តែឃើញក្រិនភ្លាមគាត់ថាយ៉ាងអូមកយកម៉ាំ ហើយខ្ញុំប្រាប់ទៅវាថាទេខ្ញុំδενបានលក់ម៉ាំបងនោះ ហើយគេសួររកប្រហែលណាចូលអូនរបស់ខ្ញុំណាអូ no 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 ខ្ញុំមែនអូខ្ញុំអត់តមានកូនទេកូនខ្ញុំណាមុខចាស់ជាងឪខ្ញុំអញ្ចឹង ហ្នឹងហើយគាត់ស្មានតែខ្ញុំនឹងបាត់ម្ដាយ ចា ហើយតាមកពិតនោះមានអីកាន់ប៉ាសពតតបជនជាតិអាកៀងវាឃើញអូអូ my god អូគេឃើញគេឃើញខ្លួនទួយដល់ពេលអាយុ30ជាងគេភ្ញាក់ផ្អើល ហ្នឹង ចា ហើយ ចឹងមិនថាអើយក្រិនហើយតាណាមកណាវគេច្រឡំកូនខ្ញុំចប់តែមក អ ខ្ញុំ ត់អីទេឲ្យគាត់ច្រឡំសិនចុះ មិនអញ្ចឹង ហ្នឹងហើយបើជ្រុលវាថាអ្នកទាំងអស់គ្នាគាត់យល់ច្រឡំខ្ញុំកូននៅនឹងម៉ែអញ្ចឹងណា ចា ហ្នឹងហើយកើតអីឯងសុំបោកដោះម្ដងទៅណា ហីដូចឈួតចឹង ហ៎ ណែទឹកដោះដំបងណាគេសម្រាប់ទុកឲ្យតកូនទេដូចខ្ញុំចឹងណា ហើយខ្ញុំ ខ្ញុំនឹងឲ្យទឹកដោះដំបងទៅកូនខ្ញុំគ្រប់គ្រប់គ្នា ហ្នឹងហើយ អឺ ហើយចុះខ្ញុំមិនកូនដំបងដែរ កូនដំបងស្អីគាត់ថាគេច្រឡំណាមិនមែនកូនខ្ញុំណារឿងអីខ្ញុំត្រូវឲ្យងាយងាយ អត់ទេលើកក្រោយ ទឹកដោះគោមកឲ្យបៅផងមុខនេះហ៎ លើកក្រោយ3អញ្ចឹងទៅដូច baby ដែរចា អូសបេប៊ីទៀត ស្រួល បេប៊ីលោកឲ្យមុខខ្លាំងជាងកកូតឆ្នាំងទៀតមុខឡើងជាំហើយបេប៊ី តើមានលុយឲ្យលេងជាប់ហ៎សឹកមកនេះសង្ឃឹមលើកបងប្អូនសើចអីគេអញ្ចឹងមែនហើយ ណែខ្ញុំចឹងមកថាបងប្អូនខ្ញុំស្អប់រឿងដៃគូខ្ញុំពិបាករឿងមុខលុយហ្មង មកលុយ ខ្ញុំស្អប់គ្រឿងឯងហ៎ វាមករមីនវា ខ្ញុំស្អប់មែនណាខ្លួនឯងអ្នកសិល្បៈណោះបងប្អូនថតគ្រប់គ្នាមិនចេះខ្មាស់គេគាត់បង្ហោះ Facebook ធ្វើមិនទៅយកមកទុកណាអត់ចេះខ្មាស់គេខ្លួនឯងមួយម៉ាត់ឡើងលុយពីរម៉ាត់ឡើងលុយចឹងមិនថាអើយបងប្អូនខ្ញុំជំរាបតែអាណិតគ្នាដែរដូចថាគ្នារាល់ថ្ងៃហ្នឹងមានប្រពន្ធផងមានកូនផងហើយឥឡូវហ្នឹងកូនហ្នឹងដូចថាប្រពន្ធក្រោយគ្នាហ្នឹងគ្នាទៅសម្រាប់កូនបានជាងមួយខួបឥឡូវពោះធំ5ខែទៀតហើយ គាត់ប្រពន្ធបានណាមានអាមុនមានអាក្រោយទៀត ប្រពន្ធមុនហ្នឹងគេលេងលះគ្នាស្របច្បាប់ ស្របច្បាប់ ឥឡូវប្រពន្ធក្រោយនោះអត់ទាន់ការទេពងមកសំលុយមកអាមេរិកនឹងសំលុយទៅការប្រពន្ធនៅស្រុកខ្មែរ វាដឹងរឿងខ្ញុំច្បាស់វាមេធាវីហី អេខ្ញុំនិយាយការប៉ັດចឹងបើបងប្អូនអាណិតស្រឡាញ់គាត់ពេលថតរូបចឹងឲ្យលុយគាត់ទៅ10រៀល20រៀលតាមទឹកចិត្តផងបងប្អូនព្រោះឲ្យគ្នានឹងបានសំលុយទុកឲ្យប្រពន្ធសម្រាប់កូននោះខែភីហ្នឹងហើយអាណិតក្រិនហើយបើថាឲ្យក្រិនឲ្យខ្ញុំផងមិនសូវចំណែនគ្នា ឃើញ តាំងកប៉ិតល្បិចវាសោះ ល្បីស្អីខ្ញុំនិយាយមែនតើឲ្យ10 10ស្មើ20 20ស្មើមក អត់ទេវាយល់ខ្ញុំនឹងផ្សាយពាណិជ្ជកម្ម ហើយដល់ពេលហ្នឹងឲ្យឲ្យគាត់ដល់កំភ្លេចខ្ញុំផង អាចុះមកជាមួយគ្នាឲ្យទាំងក្រិនឯង10ខ្ញុំ5ខ្ញុំមិនសុខចិត្ត អើធម្មតាទេតើបងប្អូនគាត់ឲ្យគាត់ដែរឲ្យតែម្នាក់អី ហ្នឹងហើយនិយាយចង់និយាយឡើយអត់ផុតរឿងលុយដូចឈួតចឹង អើចុះបើវាណែយកឈួតទៅធ្លាក់ឡើយនេះ ខ្លាចធ្លាក់អីខ្ញុំញាស់លេងតាមកម្នេះមកបងសម្លាញ់ ថៃចេះទាញអញទៅនឹងសពុតគ្រប់ក្បាលឡើយនេះទាញទាញចូលចូលក្នុងសពុតបាត់ ស្អីក៏ចូលស្រួលសបើម៉េច អាចុះណាតើដឹងបើចេះតែទាញទៅ ងាប់ហើយនេះរៀងមកប៉ុណ្ណេះចំហចូលមកដល់20នាក់អូ អីអីក៏ល្មមហ្នឹងណូ ខ្ញុំចង់និយាយចំហឲ្យចូលមកលបងបញ្ញាជាមួយខ្ញុំភ្នាល់បញ្ញាជាមួយខ្ញុំ អូអញ្ចឹង មិនមែនឲ្យមកចូលធ្វើស្អីទេ មិននិយាយអញ្ចឹងឲ្យវាច្បាស់អញ្ចឹងទៅ ច្បាស់ហើយមកនេះក្រិនជ្រាវមកបត់មើល